ok là nếu như mà đo việc thì bạn này thay cả setនៅ Adobe Photoshop របស់យើងហ្នឹងវាបានសម្រាប់ហើយអញ្ចឹង Adobe Cs6 ណាឥឡូវយើងនឹងធ្វើ review បន្តទៀតអូខេ close បន្ទាប់មកយើងអត់ឃើញនៅលើ desktop ទេអញ្ចឹងយើងត្រូវយកមកដាក់នៅលើ desktop ដើម្បីយកចូលកន្លែង start មកហើយនេះយកអត់យកខំទេយកលើ64 bit នេះមក right click យកមកយក open for location យើង send ដាក់លើ desktop អញ្ចឹងពេល set ទៅនេះឡើងអាពីរនេះមកទៀត2 3អញ្ចឹងយើងខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាចេះធ្វើឬអត់ទេប៉ុន្តែខ្ញុំដោះ track តានេះឲ្យអូខេឥឡូវចេញមកហើយអញ្ចឹងដើម្បីមើលថាវាជាប់ឬមិនជាប់យើងត្រូវមើលណាអញ្ចឹងវានេះជាប់ trial 30ថ្ងៃអញ្ចឹងដើម្បីផ្ដាច់វាយើងត្រូវធ្វើតាមយើងត្រូវអត់បើកអ៊ីនធឺណិតអូខេចូលទៅសោះដែលយើង set មិញមកអញ្ចឹងសោះដែលយើង set មិញយើងទុកនៅកន្លែងណាយើងទៅយកមកដែលខ្ញុំបង្ហាញ crack មុនហ្នឹងណាអញ្ចឹងយើងចូលមកចូលទៅសោះមកនេះយើងយក crack អញ្ចឹងអត់មានអីបាក់ទេយើងចូល crack 64 bit មកភាសា Windows យើង64 copy ហើយយើងចូលមក computer Photoshop មក property តបមកយក open file location រីធំមក right click មួយចោលពាក្យ path ហើយយកពាក្យ replace file in location continue អូខេប៉ុណ្ណឹងមក apply អូខេតែប៉ុណ្្នឹងមកដាច់ហើយឥឡូវយើងបើកម្ដងទៀតថាដាច់ណានេះបានន័យថាដើរណាអត់ចាំបាច់ជាប់30ថ្ងៃឯណាទេនេះអាហ្នឹងគឺជាការ crack នៅ Photoshop Cs6 Photoshop Cs6 ណាឥឡូវហ្នឹងយើងចង់ធ្វើអីយើងអាចបើកបានហើយយើងចង់ធ្វើអីទីអីផ្សេងទៀតយើងអូខេឥឡូវនេះការតម្លើងនៅ Adobe Photoshop Cs6 និងការ crack បានបញ្ចប់ហើយសូមអរគុណច្រើនសូម